នេះស្អាតហើយអឺក្លិនក្អូបឡើងប្រហើរឈ្ងុយនេះមើលផ្កាវាឃើញអត់ផ្កាវាស្អាតអាហ្នឹងណា អានេះដាំតម្លាក់ចុះអញ្ចេះហេនេះតាមពិតម៉ូតគេអញ្ចេះហេនេះប៉ុន្តែរសារវាជ្រុះពេកទៅយកមកដាក់កត្រម៉ូតគេដាំតម្លាក់ចុះអញ្ចឹងណាកុំសាយសោះវែងស្អាតខ្លាំងណាស់វាចេញកំពុងមកឥឡូវវាចាប់រឹសពេញកត្របាត់អញ្ចឹងទៅយួរចេះក៏បានដែរបានតែម៉ូតទៀតប្លែកស្អាតមានច្រើនណានេះណាណាទៀតនេះសស្អាត ក្លិនក្អូបឈ្ងុយអានេះនេះមើលសិតតែកំពុំនេះឃើញកំពុំកំព្រាតដាក់កាចៅមកបាញ់តែមេជីមួយអាទិត្យម្ដងមកផ្កាព្រាតហើយស្អាតណាស់ក្អូបឡើងឈ្ងុយដាក់តាំងតាមផ្ទះទៅបាទចូលទៅក្លិនឡើងប្រហើរ